អ្នកកំពុងនឹងបានស្វែងរកឃើញអាចកំបាំងដ៏សំខាន់បំផុតវិធីសាស្ត្រស្រុកទៀងអតិថិជនជាច្រើនឲ្យចូលមករកអ្នកដោយខ្លួនឯងថែមទាំងពួកគេទាំងអស់នោះម្នាក់ម្នាក់កាន់លុយសុទ្ធឬក្រេឌីតការ៍ជាស្ដេចនៅក្នុងដៃសម្រាប់ចាត់រួចជាស្ដេចមកចូលរួមធ្វើចំនួនជាមួយអ្នកដោយអូតូម៉ាទិកនោះឯងធ្វើបានដូចនេះអ្នកទាំងអស់គ្នានឹងបានសិក្សាអំពីអាចកំបាំងដ៏អស្ចារ្យដែលមានមនុស្សតិចបំផុតបានដឹងក្នុងវីដេអូនេះដែលបានកសាងភាពជោគជ័យដ៏អស្ចារ្យឲ្យដល់អ្នកជំនួញទីផ្សារបណ្ដាញរាប់ពាន់រាប់ម៉ឺនអ្នកទូទាំងពិភពលោកឲ្យមានសមត្ថភាពស្រូបទាញអតិថិជនឲ្យចូលមករកគេបានដោយខ្លួនឯងដោយការពេញចិត្តរបស់អតិថិជន 100% ធ្វើឲ្យអ្នកមិនចាំបាច់ចំណាយប្រាក់កាសជាច្រើនក្នុងការឃោសនាហើយអ្វីដែលសំខាន់អ្នកមិនត្រូវបានអតិថិជនឆ្លើយបដិសេធឲ្យឈឺចិត្តតទៅទៀតឡើយហើយក៏ដោយសារអាចកំបាំងពីពិតប្រាកដហើយអតិថិជននោះឯងនឹងត្រូវចំណាយលុយឲ្យអ្នកដើម្បីសុំឲ្យអ្នកនោះឯងណែនាំឱកាសក្នុងការធ្វើជំនួញរបស់អ្នកឲ្យដល់គេមិនធ្លាប់បានឮវិធីបែបនេះមែនទេបាទយើងតាមដានទាំងអស់គ្នាជម្រាបសួរបាទមិត្តអ្នកជំនួញទីសាបណ្ដាញអ្នកជំនួញផ្ទាល់ខ្លួននិងអ្នកជំនួញនៅឯផ្ទះគ្រប់គ្នាប្រសិនបើអ្នកត្រូវការទាក់ទាញអតិថិជនគុណភាពល្អដោយមិនមានទីបញ្ចប់ដែលអតិថិជនមានគុណភាពខ្ពស់ដែលគ្រប់គ្នារីករាយហើយព្រមនឹងដាក់ទុនចូលរួមធ្វើចំនួនជាមួយនឹងអ្នកចាំបាច់ត្រូវតែមើលវីដេអូនេះឲ្យចប់ព្រោះសាច់រឿងទាំងអស់ក្នុងវីដេអូនេះវាជាចំណេះដឹងដ៏វិសេសវិសាលបំផុតដែលអ្នកមិនធ្លាប់បានសិក្សាពីកន្លែងណាពីមុនមកឡើយហេតុផលក៏ពោលថាជំរាបសួរបាទខ្ញុំឈ្មោះវិជ្ជានីខ្ញុំជាមនុស្សម្នាក់ធ្លាប់បានធ្វើចំនួនបរាជ័យខាត់បោកអស់ពីខ្លួនជាប់អំណុលគេរាប់ម៉ឺនដុល្លារធ្វើចំនួនគ្មានកោះគ្មានត្រើយតែមិនបាក់ទឹកចិត្តនិងមិនបោះបង់ខំប្រឹងស្វែងរកគ្រប់វិធីសាស្ត្រដើម្បីស្វែងរកចំណេះដឹងមកដំណើរការចំនួនតែក៏ដោយសារការតស៊ូមិនបោះបង់ក៏បានជួបនឹងអ្នកចំនួនជោគជ័យតាមរយៈអ៊ីនធឺណិតខ្ញុំសូមលើកយកប្រវត្តិរបស់ Mr. K មកចែករំលែកដល់អ្នកទាំងអស់គ្នាដែលគាត់ជាខូចជាគ្រូជាអ្នកបង្វឹកដល់អ្នកជំនួញទីផ្សារបណ្ដាញឬអ្នកដែលធ្វើជំនួញផ្ទាល់ខ្លួននៅឯផ្ទះឬគេហៅថា Home Based Business ជាអ្នកជំនួញជំនាញក្នុងការធ្វើទីផ្សារបែបលក់ផ្ទាល់ Directmarketing ហើយនឹងជាអ្នកទីផ្សារអនឡាញ internet marketing បង្រៀនគ្រប់គ្នាឲ្យចេះវិធីសាស្ត្រធ្វើចំនួនផ្ទាល់ខ្លួននៅផ្ទះឲ្យទទួលបានភាពជោគជ័យដែលមានគុណសិស្សរាប់ពាន់រាប់ម៉ឺនអ្នកទាំងក្នុងប្រទេសថៃនិងក្រៅប្រទេសមិនថានៅសហរដ្ឋអាមេរិកអង់គ្លេស New Zealand Norway Australiaកូរ៉េខាងត្បូងឡាវកម្ពុជាឥណ្ឌូនេស៊ីនិងជាច្រើនប្រទេសទៀត
ដោយអ្នកដែលបានសិក្សាពីគាត់នោះអ្នកដែលរកចំណូលបានលំដាប់ថ្នាក់ដឹកនាំក្នុងការធ្វើជំនួញទីផ្សារបណ្ដាញម្ចាស់ក្រុមហ៊ុនលក់ផ្ទាល់ CEO ក្រុមហ៊ុនផ្សេងផ្សេងអ្នកជំនួញអនឡាញអ្នកវិនិយោគទុនអ្នកធ្វើការរីកស្កាបុគ្គលិកក្រុមហ៊ុនអ្នកជំនួញកម្មសិទ្ធិបញ្ញាមេផ្ទះហើយនិងសិស្សនិស្សិតជាដើមដោយគាត់បានជួយអ្នកជំនួញទីផ្សារបណ្ដាញជាច្រើនឲ្យមានសមត្ថភាពកសាងខ្លួនឯងពីចំណុច0រហូតក្លាយជាម្ចាស់ជំនួញដែលទទួលបានភាពជោគជ័យដោយទទួលបានលទ្ធផលខ្លាំងបំផុតដោយបំណងប្រាថ្នាគ្រប់ក្រុមហ៊ុនជំនួញទីផ្សារបណ្ដាញហើយពេលនេះខ្ញុំសូមលើកយកប្រវត្តិរបស់គាត់បន្ថែមទៀតដែលគួរឲ្យចាប់អារម្មណ៍ចង់ឲ្យអ្នកបានដឹងឲ្យកាន់តែច្បាស់ថាកាលពី13ឆ្នាំជាងកន្លងទៅគាត់ទទួលការបរាជ័យក្នុងការធ្វើជំនួញទីផ្សារបណ្ដាញអស់ពីខ្លួនទាំងគ្រួសារហើយជាប់បំណុលរហូតទៅដល់30,000ជាងដុល្លារក្រោយពីបានចូលរួមធ្វើជំនួញទីផ្សារបណ្ដាញដំបូងដែលភាពច្រើនគាត់អាច sponsor មនុស្សបានតែញាតិមិត្តបងប្អូនមិត្តភ័ក្តិហើយនឹងអ្នកដែលស្គាល់តែប៉ុន្មានអ្នកប៉ុណ្ណោះមិនថាគាត់ខំព្យាយាមខ្លាំងប៉ុណ្ណាក៏ដោយវាហាក់ដូចជាការទទួលបានចំណូលពីចំនួនទីផ្សារបណ្ដាញឲ្យគ្រប់គ្រាន់ដើម្បីនឹងទូទាត់ការចំណាយរបស់ក្រុមគ្រួសារនោះវាពិបាកខ្លាំងមែនទែនមិនថាគាត់អត់ធន់ជាមួយនឹងពេលវេលាទាំងថ្ងៃទាំងយប់ធ្វើគ្រប់វិធីសាស្ត្រដែលអបឡាញបង្រៀនក៏ដោយមិនថាធ្វើដំណើរឆ្លងស្រុកឆ្លងខេត្តដើម្បីពង្រីកចំនួនចូលរួមប្រជុំ training ផ្សេងៗទាំងក្នុងនិងក្រៅប្រទេសប្រើលុយពេលវេលាហើយនឹងកម្លាំងកាយចិត្តរាប់មិនអស់ប្រើលុយកាក់ជាច្រើនដើម្បីរកបញ្ជីឈ្មោះដើម្បីបានបញ្ជីឈ្មោះមកសម្រាប់ទេរកអ្នកថ្មីមួយថ្ងៃពី10ទៅ20នាក់អស់ប្រកាសជាមួយនឹងក្បួនច្បាប់ CD សំឡេង training វគ្គសិក្សាអភិវឌ្ឍខ្លួនឯងវគ្គដាស់សតិវគ្គចិត្តវិទ្យាផ្សេងៗគ្រប់បែបយ៉ាងហើយថែមទាំងចំណាយលើការឃោសនាច្រើនដែលមិនធ្លាប់ទទួលលទ្ធផលក្នុងការកសាងចំនួនដូចដែលបានត្រូវការឡើយនៅពេលដែលគាត់ប្រាប់អបឡាញថាអ្វីដែលខ្ញុំធ្វើតាមពាក្យណែនាំវាមិនដំណើរការខ្ញុំត្រូវការស្វែងរកវិធីសាស្ត្រថ្មីក្នុងការដំណើរការចំនួនចម្លើយដែលខ្ញុំបានទទួលពីអបឡាញគឺថាហេតុតែខ្ញុំមិនទទួលភាពជោគជ័យនោះគឺវាមិនបានកើតចេញពីការផ្លែផ្លាត់នៃប្រព័ន្ធឬវិធីសាស្ត្រដែលខ្ញុំកំពុងប្រើព្រោះប្រព័ន្ធដែលខ្ញុំប្រើវាជាប្រព័ន្ធដែលធ្វើងាយៗធ្វើជាប្រចាំបានហើយអាចគូពីរូបបែបបានតែបណ្ដាលមកពីខ្ញុំអាចតស៊ូនៅមិនទាន់គ្រប់គ្រាន់ខ្ញុំអាចធ្វើអ្វីផ្សេងផ្លាត់ក្នុងការ sponsor អ្នកថ្មីនៅឡើយខ្ញុំមិនមានគោលដៅច្បាស់លាស់ក្នុងការទេរកអ្នកថ្មីខ្ញុំចេញទៅរកជួបអ្នកថ្មីមិនទាន់គ្រប់គ្រាន់ខ្ញុំនៅខ្វះខាតទស្សនៈលងលងអ្នកថ្មីតាមរយៈទូរស័ព្ទហើយវាមិនមែនជាទួលនីតិរបស់គាត់ដែលនឹងមករកវិធីសាស្ត្រថ្មីវាជាទួលនីតិរបស់កាប់ឡើងលំដាប់កំពូលអ្នកគួរធ្វើតាមវិធីសាស្ត្រពីមុននេះតទៅទៀតល្អជាង
នៅពេលការយល់ឃើញមិនដូចគ្នាខ្ញុំទើបសម្រេចចិត្តលាឈប់ពីជំនួញជាមួយក្រុមហ៊ុនភ្លៀងទាំងដែលខ្ញុំដាក់ទុនស្ទើរតែរាប់ម៉ឺនដុល្លារហើយតស៊ូធ្វើអស់រយៈពេល3ឆ្នាំអស់លុយមិនដឹងប៉ុន្មានទេចុងក្រោយអស់ពីខ្លួនរលីងសូម្បីតែគាត់ធ្វើគ្រប់បែបគ្រប់យ៉ាងដែលអាប់ឡាញប្រាប់ក៏ដោយខ្ញុំក៏នៅតែទទួលបានពាក្យបដិសេធ sponsor អ្នកណាក៏មិនបានមិនមានចំនួនផ្ដល់ឲ្យគូសាហើយអ្វីដែលសំខាន់មានបំណុលយ៉ាងច្រើនពីការទៅខ្ចីលុយមកដាក់ទុនបន្តដែលធ្វើឲ្យគាត់ទ្រុឌទ្រោមហើយអស់សង្ឃឹមចង់ឈប់ធ្វើជំនួញទីផ្សារបណ្ដាញហើយចៃដុនថ្ងៃមួយបានជួបអាចកំបាំងក្នុងការ sponsor អ្នកថ្មីតាមរយៈ internet បន្ទាប់ពីបានជួបទឹកផ្សាយហើយបានអានអត្ថបទពីអ្នកជំនាញក្នុងការធ្វើជំនួញទីផ្សារបណ្ដាញដែលបង្រៀនពីអាចកំបាំងហើយនឹងតិចនិចក្នុងការធ្វើទីផ្សារដែលងាយស្រួលជាអ្នកជំនួញទីផ្សារបណ្ដាញរាប់លានអ្នកទូទាំងប្រទេសដែលពួកគេគិតមិនដល់ទាំងដែលមិនចាំបាច់ទេអញ្ជើញ prospect ឬក៏អ្នកថ្មីមិនចាំបាច់ចេញទៅបើកឬបិទការលក់មិនចាំបាច់បរិយាយផលិតផលឬបង្ហាញគម្រោងបច្ចុប្បន្នអ្វីដែលសំខាន់គឺមិនចាំបាច់ត្រូវ prospect បដិសេធទៀតឡើយហើយដោយសារអាចកំបាំងនឹង technic នេះ prospect ហើយនឹងអតិថិជននោះនឹងត្រូវចំណាយលុយឲ្យខ្ញុំមុនដើម្បីនឹងបានសិក្សាទៅដល់ផលិតផលហើយនឹងឱកាសធ្វើចំនួនរបស់ខ្ញុំដែលខ្ញុំមិនចង់នឹងជឿឡើយជាមួយនឹងលទ្ធផលដែលបានពីមុនខ្ញុំត្រូវចំណាយលុយអស់រាប់ម៉ឺនរាប់សែនជាមួយនឹងការឃោសនាដើម្បីនឹងទិញឱកាសក្នុងការបង្ហាញគម្រោងធ្វើចំនួនទៅដល់ prospect រាល់ដងតែឥឡូវនេះ prospect ចំណាយលុយដើម្បីនឹងបានមើលឱកាសក្នុងការធ្វើចំនួនរបស់ខ្ញុំដូចដែលគេចាយលុយដើម្បីនឹងចូលទៅមើលភាពជន់ឬកម្មវិធីប្រគំតន្ត្រីដែលគេចូលចិត្តហើយលទ្ធផលដែលខ្ញុំបានគឺទទួលគេបាត់ពិសោធន៍អក្រក់ក្នុងការធ្វើចំនួនទីផ្សារបណ្ដាញដូចពីមុននោះបានចេញពីគាត់ទៅក្នុងរយៈពេលដ៏ខ្លីលុយកាក់ជាច្រើនហូរចូលបញ្ជីធនាគាររបស់គាត់ជារៀងរាល់ថ្ងៃពី prospect ដែលគាត់មិនធ្លាប់ស្គាល់មកហើយមិនធ្លាប់ស្គាល់ជាលក្ខណៈឯកជនគាត់ទទួលទូរស័ព្ទជារៀងរាល់ថ្ងៃព្រមទាំងអ៊ីមែលសួរនាំអំពីការចូលរួមធ្វើចំនួនជាមួយខ្ញុំដើម្បីនឹងបានព្រមជាមួយគាត់ហើយបានប្រើប្រព័ន្ធដូចគាត់ដើម្បីកសាងភាពជោគជ័យក្នុងរយៈពេលមិនដល់3ខែគាត់នឹងបានថាគាត់មកដល់ចំណុចដែលអាចកសាងចំនួនបានគ្រប់ពេលវេលាដែលត្រូវការហើយហើយអ្វីដែលអស្ចារ្យបំផុតគឺក្រុមការងារថ្មីថ្មីរបស់គាត់ទាំងនោះចូលរួមធ្វើចំនួនដោយមិនមានការជំទាស់ឬមិនពេញចិត្តផ្សេងផ្សេងឡើយមិនមានសំណួរគួរជាក្បាលមិនចេះចប់ដូចពីមុនទៀតឡើយមិនមានពាក្យថាសុំគិតមើលសិនបាត់ស្រមោលមិនចូលរួមតទៅទៀតឡើយពួកគេទាំងអស់នោះព្យាយាមតាមរកគាត់ជាយាមរកវិធីតាក់ទងគាត់
សាកសួរដល់គម្រោងប្រាក់ចំណេញហើយនិងឱកាសក្នុងការធ្វើជំនួញរបស់គាត់ហើយសូមចូលរួមធ្វើជំនួញជាមួយក្រុមរបស់គាត់ភ្លាមក៏ព្រោះតែប្រព័ន្ធដែលគាត់ប្រើនោះបានធ្វើការផ្ដល់ព័ត៌មានលម្អិតផ្សេងៗថែមទាំងបានធ្វើទួលនីតិលក់នៅអ្វីដែលគាត់ត្រូវការនិងលក់ជំនួសគាត់រួចជាស្រេចហើយអូតូម៉ាទិកផងដោយគាត់មិនចាំបាច់រវីរវល់តទៅទៀតឡើយហើយធ្វើឲ្យគាត់មិនចាំបាច់ពោលពីលក់ឲ្យអ្នកណាតទៅទៀតឡើយនៅពេលនោះលុយកាក់ហើយនឹងភាពជោគជ័យនោះកើតឡើងដោយងាយហើយឆាប់រហ័សខ្លាំងជាងមុនមុនធ្វើឲ្យគាត់គិតថាជារឿងនៃជោគវាសនានោះឯងតែនៅពេលដែលមានអ្នកចំនួនទីផ្សារបន្តានជាច្រើនអ្នកដែលនឹងកំពុងស្លាប់ពីចំនួនទៅហើយបានសាកល្បងប្រើវិធីដូចដែលគាត់ប្រើហើយអាចផ្លាស់ប្ដូរស្ថានភាពឡើងមកកសាងចំនួនពីការ sponsor prospect បានដូចដែលគាត់បានធ្វើរួចហើយគាត់ក៏ជឿជាក់ជាខ្លាំងគាត់បានស្វែងរកជួបជាមួយនឹងប្រព័ន្ធដែលធ្វើឲ្យអ្នកណាអ្នកណាក៏ដោយអាច sponsor prospect បានដោយមិនត្រូវបានទទួលពាក្យបដិសេធបែប 100% សូម្បីតែ prospect ទើបតែចាប់ដើមដែលខ្មាស់អៀនជាខ្លាំងក៏អាច sponsor prospect បានជាច្រើនអ្នកនៅក្នុងពេលវេលាមិនប៉ុន្មានអាទិត្យប៉ុណ្ណោះដោយមិនចាំបាច់ទេអញ្ជើញមនុស្សតទៅទៀតឡើយសូម្បីតែម្ដងតាមលួងលោមអង្វរបបួលញាតិមិត្តបងប្អូនមិត្តភ័ក្តិឬអ្នកស្គាល់ហើយអ្វីដែលសំខាន់មិនចាំបាច់ចំណាយពេលវេលាយ៉ាងច្រើនក្នុងការធ្វើជំនួញទីផ្សារបណ្ដាញបែបពីដើមព្រោះអ្នកប្រហែលជាមិនពេចថាអ្នកថ្មីចាយលុយឲ្យអ្នកដើម្បីនឹងបានឲ្យអ្នកបង្ហាញឱកាសខាងធ្វើជំនួញស្ដាប់ទៅវាមិនគួរឲ្យជឿមែនទេបាទតាមពិតទៅខ្ញុំក៏ដឹងដែរថាអ្នកពិតជាមិនជឿថាវាជារឿងពិតព្រោះពេលខ្លះនៅពេលដែលយើងជួបរឿងបែបនេះខ្ញុំក៏ពិបាកនឹងជឿដូចគ្នាខ្ញុំសូមឲ្យអ្នកកុំជឿនៅអ្វីដែលខ្ញុំនិយាយនៅថ្ងៃនេះតែអ្វីដែលខ្ញុំចង់ឲ្យអ្នកធ្វើនោះគឺបញ្ឈប់ការមិនជឿបណ្ដោះអាសន្នសិនមុននឹងបានឃើញផ្ោះតាងបានគ្រប់គ្រាន់នៅពីសោតការពិតដូចដែលគាត់បានពិសោធន៍រួចមកហើយនោះវាប្រើពេលមិនប្រមាណនាទីទេបាទតែវានឹងជួយឲ្យអ្នក sponsor ក្រុមការងារថ្មីបានឆាប់រហ័សហើយងាយស្រួលជាងមុនដោយដែលអ្នកមិនធ្លាប់គិតនិងធ្លាប់ស្រមើសម័យពីមុនមកហើយនេះជាការពិតអ្នកអាចនឹងទទួលមិនបានហើយអ្នកក៏មិនដែលបានលឺអ្នកណាអ្នកណានិយាយក្នុងកម្មវិធីបើកបង្ហាញឱកាសក្នុងការធ្វើជំនួញរបស់ក្រុមហ៊ុនជំនួញទីផ្សារបណ្ដាញណាណាឡើយសូម្បីតែមួយក្រុមហ៊ុនក្នុងយុគកាលសម័យដែលអ៊ីនធឺណិតហើយនិងបច្ចេកវិទ្យាជឿនលឿនយ៉ាងឆាប់រហ័សរហូតយើងតាមមិនទាន់នោះវិធីសាស្ត្រ sponsor prospect បែបពីដើមឬគេហៅថា old school គឺជាអ្វីដែលសម្រាប់ឱកាសក្នុងការរកប្រាក់ចំណូលយ៉ាងពិតប្រាកដរបស់អ្នកស្ទើរតែទាំងអស់ព្រោះការដែលប្រើយុទ្ធសាស្ត្រក្នុងការធ្វើចំនួនបែបពីដើមនោះវាដូចជាការដាក់ទឹកនៅក្នុងធុងធ្លាយ
ព្រោះអ្វីទៅបានពីព្រោះថាការដែលអ្នកធ្វើតាមវិធីដើមដើមដែលធ្វើតតគ្នាមកដូចជាវិធីសាស្ត្របែបពីដើមពីដើមការទេទៅរកអ្នកស្គាល់ហើយនឹងអ្នកមិនស្គាល់ការចែក CD របស់ក្រុមហ៊ុនការចែកខិត្តប័ណ្ណការចេះលុយជាច្រើនទៅលើការរកបញ្ជីឈ្មោះ Prospect តាមរបៀបផ្សេងៗអ្វីទាំងអស់នេះធានាបានថាអ្នកនឹងដួលរលំក្នុងការដណ្ដើម Prospect អាចនឹងទាំងអស់ពីអ្នកចំនួនផ្សេងៗដែលចេះពីវិធីសាស្ត្រឃោសនាតាមរយៈអ៊ីនធឺណិត Google Facebook YouTube Twitter LineInstagram និង website និង blog ជាច្រើនទៀតដោយមិនចាំបាច់ចេញពីផ្ទះរបស់ពួកគេឡើយដូច្នេះក៏មានន័យថាអ្នកត្រូវធ្លាក់នៅក្នុងស្ថានភាពយ៉ាប់យ៉ឺននៅក្នុងជីវិតរបស់អ្នកគ្រប់ពេលវេលាដែលនឹងត្រូវប្រកួតប្រជែងយ៉ាងឆាប់រហ័សក្នុងការរក prospect ថ្មីដើម្បីមកជំនួសអ្នកចាស់ដែលបានស្លាប់ទៅយ៉ាងឆាប់រហ័សហើយត្រូវប្រកួតប្រជែងជាមួយនឹងគូប្រកួតប្រជែងដែលមានឧបករណ៍ទំនើបទំនើបឬយុទ្ធសាស្ត្រដែលល្អជាងក្នុងការ sponsor prospect ដែលជោគមកប្រៀបធៀបគ្នាមិនបានឡើយដោយអ្នកមិនបានដឹងខ្លួនឡើយឬជាច្រើនខ្លាចខ្លួនធ្វើជាមិនដឹងព្រោះខ្លាចបាត់បង់កិត្តិយសឬបាក់មុខអ្នកបានជ្រាបឬទេថាវិធីសាស្ត្របែបពីដើមពីដើមនោះនឹងបានលទ្ធផលល្អក៏ដោយសារ prospect ហើយនឹងអតិថិជនទិញផលិតផលឬទិញបន្ថែមជារឿយៗដោយមិនគិតទៅណារាប់រយឆ្នាំនៅក្នុងខណៈពេលដែលអ្នកព្យាយាមពេញទំហឹងដែលនឹង sponsor អ្នកថ្មីចូលរួមធ្វើចំនួនតែក្នុងយុគសម័យបច្ចេកវិទ្យាហើយ internetរីកចម្រើនយ៉ាងឆាប់រហ័សដូចសប្តាហ៍នេះក្រុមការងារឬអ្នកចំនួនចូលរួមធ្វើចំនួនជាមួយអ្នកនោះគិតជាភាគរយដែលនៅជាមួយអ្នកត្រឹមតែ2ទៅ3ខែប៉ុណ្ណោះប្រសិនបើអ្នកសំណាងល្អមុនពេលដែលអ្នកនឹងបានដើរទុតត្រឡប់មកវិញពីការប្រឹងប្រែងតស៊ូអត់ធ្មត់អត់ធន់ទ្រាំនឹងបានពួកគេមកនេះគឺជាការពិតនៅក្នុងសង្គមចំនួនទីផ្សារបណ្ដាញក្នុងយុគសម័យអ៊ីនធឺណិតនេះហើយសប្តាហ៍នេះអ្នកអាចរកចំណូលពីការធ្វើចំនួនទីផ្សារបណ្ដាញបានយ៉ាងដូចម្ដេចងាយខ្លាំងណាស់បាទធ្វើគ្រប់យ៉ាងឲ្យផ្ទុយពីអ្វីដែលអ្នកចំនួនទីផ្សារបណ្ដាញផ្សេងៗគេធ្វើនៅពេលនេះអ្នកចំនួនទីផ្សារបណ្ដាញទូទៅប្រើលុយហើយនឹងពេលវេលាទាំងអស់ដែលគេមានទៅជាមួយនឹងការទេអញ្ជើញមនុស្សចូលរួមធ្វើចំនួនប្រភេទមនុស្សដែលជួបមិនប្រកាសសំគិតមើលសិនគុំគួនច្រើនចង់មានចង់បានតែមិនព្រមដាក់ទុនអ្នកកំពុងរកការងារធ្វើខ្ញុំខ្លួនឯងធ្លាប់ជួបក្មេងថ្នាក់ទី6ថ្នាក់ទី9អំពីការទិញបញ្ជីឈ្មោះឬក៏ការប្រាប់តពីការសុំលេខទូរស័ព្ទអ្នកខ្លះក៏ផ្លាស់ប្ដូរក្រុមហ៊ុនជារឿយៗដោយសង្ឃឹមថានឹងមានសំណាងល្អបានជួបក្រុមហ៊ុនដែលល្អពិតវាមិនមានទេបាទក្រុមហ៊ុនដែលល្អពិតនោះវាអាស្រ័យទៅលើអ្នកទេតា
ថាអ្នកចេះពិតប្រាកដឬចេះលេងលេងអ្នកចេះពីវិធីរកចំណូលពិតប្រាកដឬទេតែអ្នកដែលមានបំផុតទទួលភាពជោគជ័យលឿនបំផុតហើយយូរអង្វែងបំផុតនោះពួកគេមិនធ្វើនៅអ្វីទាំងអស់នេះទេបាទអ្វីដែលយើងមិនធ្វើយើងមិនទិញបញ្ជីឈ្មោះហើយទេអញ្ជើញអ្នកមិនស្គាល់យើងមិនរំខានដល់សាច់ញាតិបងប្អូនមិត្តភ័ក្តិឬអ្នកជិតខាងយើងមិនបង្ហាញគម្រោងធ្វើចំនួនឲ្យអ្នកណាក៏ដោយដែលនៅមិនទាន់ឆ្លងកាត់តាមរយៈការជឿវើតែយើងប្រើវិធីសាស្ត្រដែលហៅថា MLM Attraction Planning នេះគឺជាអាចកំបាំងដែលជួយឲ្យខ្ញុំមានជីវភាពល្អប្រសើរនឹងមានសេចក្តីសុខមិនខ្វល់ខ្វាយឬលុយកាក់ទៅទៀតឡើយហើយខ្ញុំក៏បង្រៀនដល់មនុស្សជាច្រើនពួកហើយដែរប្រព័ន្ធដែលខ្ញុំប្រើនោះវានៅលើគោលចម្បងត្រឹមតែ2ចំណុចក្នុងការកសាងចំនួនទីផ្សារបណ្ដាញក្នុងយុគសម័យអ៊ីនធឺណិតនេះ1វិធីសាស្ត្របែបពីដើមពីដើមទិញបញ្ជីឈ្មោះទេអញ្ជើញមនុស្សរៀបចំកម្មវិធីប្រជុំនៅផ្ទះចេញទៅគោះទ្វារតាមផ្ទះការព្យាយាមអូសទាញមនុស្សម្នាឲ្យចាក់រំនៅអ្វីដែលអ្នកណែនាំនោះវាគ្មានប្រសិទ្ធភាពហើយនឹងគ្មានប្រសិទ្ធផលវាហួសសម័យទៅហើយ2វិធីសាស្ត្រដែលរកចំណូលឲ្យអ្នកបានឆាប់រហ័សបំផុតគឺអ្នកនឹងត្រូវរៀបចំខ្លួនរបស់អ្នកឲ្យ prospect ដ៏ល្អបំផុតហើយមានគុណភាពបំផុតចូលមករកអ្នកដោយខ្លួនឯងហើយអ្នកតែម្នាក់ប៉ុណ្ណោះមិនថាយើងណាដឹកនាំឬអាប់ឡាញនៅក្នុងសង្គមជំនួយទីផ្សារបណ្ដាញក្រុមហ៊ុនណាក៏ដោយនឹងប្រាប់អ្នកថាវិធីសាស្ត្របែបដើមដើមការទាក់ទងអញ្ជើញញាតិមិត្តមិត្តភ័ក្តិបងប្អូនការចូលរួមគ្រប់កម្មវិធីបង្ហាញឱកាសធ្វើចំនួនឬ training ការទេអញ្ជើញអ្នកមិនស្គាល់វាដំណើរការណាស់ទៅហើយកុំទៅគិតរកវិធីសាស្ត្រថ្មីនាំតែហត់ឥតអំពើវិធីសាស្ត្រដែលល្អបំផុតក្នុងការធ្វើចំនួនទីផ្សារបណ្ដាគឺអ្វីដែលខ្ញុំបានណែនាំអ្នកតែពីចំណុចនោះឯងជាមួយនឹងវិធីសាស្ត្រនេះថែមទាំងជួយឲ្យខ្ញុំកសាងបញ្ជីឈ្មោះ prospect របស់ខ្ញុំខ្លួនឯងចំនួន 588,577 បញ្ជីឈ្មោះនោះមានន័យថាគ្រប់ពេលដែលគាត់ធ្វើ email ផ្ញើ email ទៅ prospect ដែលចុះឈ្មោះតាមដានព័ត៌មានតាមរយៈ website របស់គាត់នឹងមានមនុស្សប្រមាណ1តារាងបាល់ទាត់ធំជាអ្វីដែលគាត់អាចណែនាំឬបង្ហាញព័ត៌មានការណែនាំផលិតផលការណែនាំឱកាសក្នុងការធ្វើចំនួនម្ដងបានទៅដល់ 58,577 អ្នកគ្រប់ពេលអ្នកថាចំនួនដែលប្រកាន់ភ្ជាប់តែវិធីសាស្ត្របែបពីដើមពីដើមនោះនឹងអាចមានធម៌ពលក្នុងការធ្វើទីផ្សារដ៏អស្ចារ្យដូចដែលគាត់បានធ្វើដែរទេគាត់ប្រើពេលវេលារយៈពេលត្រឹមតែមិនប៉ុន្មានឆ្នាំប៉ុណ្ណោះដែលប្រមូលបញ្ជីឈ្មោះ prospect ដែលចាប់អារម្មណ៍ទទួលព័ត៌មានទាក់ទងនឹងចំនួនច្រើនដូចនេះអ្វីដែលគាត់ចង់ប្រាប់គឺអ្នក
ក៏អាចធ្វើបានដូចគ្នារួមទាំងខ្ញុំផ្ទាល់ផងដែរដែលបានសិក្សាវិជ្ជាទាំងអស់នេះជាច្រើនឆ្នាំជាមួយអ្នកជោគជ័យលំដាប់ប្រទេសនិងលំដាប់លោកជាច្រើនអ្នកហើយខ្ញុំក៏យកអនុវត្តធ្វើអស់រយៈពេលជាង2ឆ្នាំឃើញថាវាមានប្រសិទ្ធភាពខ្ពស់ពិតមែនហើយក៏បានយកមកសម្រិតសម្រាំងបានចេញជាវគ្គសិក្សា MLM Attraction Planning ដែលប្រៀបដូចជាផែនទីសម្រាប់អ្នកដើរតាមផ្លូវកាត់ទៅរកគោលដៅរបស់អ្នកឲ្យឆាប់រហ័សមិនថាអ្នកនឹងធ្វើជាមួយក្រុមហ៊ុនណាឬតើបតែចូលរួមធ្វើចំនួនថ្ងៃនេះក៏ដោយប្រសិនបើអ្នកបានប្រើវិជារបស់ MLM Attraction Planning អ្នកមានសមត្ថភាពដែលអាចស្រូបទាញ prospect ឲ្យចូលមករកអ្នកបានមិនឈប់មិនឈរមិនកំណត់ថាអ្នកនឹងនៅក្នុងចំនួនបែបណាអាចប្រើបានគ្រប់មុខចំនួនគ្រប់ស្ថានភាពហើយអ្វីដែលសំខាន់អ្នកថ្មីនឹងចាយលុយឲ្យអ្នកដើម្បីឲ្យអ្នកបង្ហាញគម្រោងធ្វើចំនួនឲ្យដល់ពួកគេមើលវិធីសាស្ត្រនេះវាហាក់ដូចជាក្បួនច្បាប់ដ៏សំខាន់ដែលបាត់បង់ទៅដែលអ្នកចំនួនចំនួនគោល2 6ទៅ7ខ្ទង់ប៉ុណ្ណោះដឹងតែអ្នកផ្សេងមិនដឹងព្រោះការធ្វើឲ្យ prospect ព្រមចាយលុយដើម្បីចូលរួមដោយខ្លួនឯងនោះវាងារជាការដែលចេញទៅបបួលបងប្អូនញាតិមិត្តមិត្តភ័ក្តិឬអ្នកស្គាល់ឲ្យគេសើចំអកលក់លុយក្រំខ្នងឬប្រើលុយដុលចុងក្រោយនៃជីវិតទិញបញ្ជីឈ្មោះរកបញ្ជីឈ្មោះមកទេអញ្ជើញគេហើយត្រូវគេបដិសេធតែត្រឡប់ទៅចូលរួមធ្វើចំនួនជាមួយអ្នកផ្សេងទៅវិញហើយនៅពេលនេះអ្នកបានដឹងអាចកំបាំងរបស់ MLM Attraction Planningជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរពីមនុស្សដែលធ្លាប់តែត្រូវបានរត់ទៅរកមនុស្សម្នាក្លាយជាមនុស្សដែលមានធម៌ពលស្រូបទាញធ្វើឲ្យមនុស្សម្នារត់ប្រណាំងគ្នាចូលមករួមធ្វើចំនួនជាមួយអ្នកដល់ថ្នាក់អ្នកទទួលស្ទើរតែមិនអស់អត្តមង្គលសំខាន់នេះនឹងធ្វើឲ្យការ sponsor prospect នោះងាយស្រួលហើយមិនមានរឿងគួរឲ្យជីកក្បាលរំខានចិត្តផ្សេងផ្សេងដោយវិធីសាស្ត្របែបពីដើមទៀតឡើយជាការពិតទៅហើយការដែលឲ្យ prospect ចង់ចូលមករកអ្នកខ្លួនឯងហើយចាយលុយដើម្បីសុំឲ្យអ្នកបង្ហាញគម្រោងធ្វើចំនួនឲ្យគេមើលនោះវាគ្រាន់តែជាចំណុចមួយរបស់ប្រព័ន្ធ LML Attraction Planning ប៉ុណ្ណោះតែតាមពិតទៅខ្ញុំនៅមានវិធីសាស្ត្រហើយនៅកន្លឹះដែលខ្ញុំសិក្សាជាមួយអ្នកជោគជ័យដែលមានបទពិសោធន៍ជាង10ឆ្នាំហើយនឹងបទពិសោធន៍ផ្ទាល់ខ្លួនជាង2ឆ្នាំកន្លងទៅនេះដែលនឹងធ្វើឲ្យអ្នកភ្ញាក់អើដល់ដេកមិនលក់ទៀតផងមិនថានឹងជាវិធីសាស្ត្រដែលនឹងរកបញ្ជីឈ្មោះរបស់ prospect ដែលមានគុណភាពតាមកំពុងស្វែងរកឱកាសក្នុងការចូលរួមធ្វើចំនួនជាមួយនឹងក្រុមហ៊ុនថ្មីហើយនឹងផ្សេងៗជាច្រើនទៀតបើទោះជាខ្ញុំមិនអាចអធិប្បាយគន្លឹះក្នុងការកសាងចំនួនដែលរកចំណូលគោលបានរហូតទៅដល់6 7ខ្ទង់ឲ្យអស់នៅក្នុងវីដេអូនេះឲ្យខ្ញុំជារៀងរាល់ខែបានទាំងអស់នៅក្នុងវីដេអូនេះតែវាជាគន្លឹះដែលធ្វើឲ្យអ្នកបានសិក្សាវាយ៉ាងឆាប់រហ័សងាយស្រួលហើយមិនមានការប្រថុយប្រថានគឺវគ្គ
MLM Action Planning នេះដូចជាផែនទីដែលនាំផ្លូវដែលផ្លាស់ខ្លួនខ្ញុំពីគ្មានផ្លូវក្នុងការ sponsor prospect ហើយមានបំណុលពីការធ្វើចំនួនបែបពីដើមពីដើមឲ្យខ្ល้ายជាអ្នកដឹកនាំដែលអាច sponsor prospect បានមិនចេះអស់កសាងចំនួនគោលបានទៅដល់6 7ខ្ទង់ក្នុងរយៈពេល3ខែប៉ុណ្ណោះហើយស្ថិតិក្នុងការ sponsor ក្រុមការងាររបស់ខ្ញុំបានជាប្រចាំដូច្នេះហើយទើបខ្ញុំយករូបមន្តនេះមកចែករំលែកក្នុងការកសាងចំនួនរបស់ខ្ញុំនិងគន្លឹះល្អៗដែលខ្ញុំបានសិក្សាទាំងអស់នៅក្នុងវគ្គ MLM Action Planning ដែលខ្ញុំបានអធិប្បាយជាវគ្គជាស្នើដិតអនរហូតដល់10វីដេអូមានរយៈពេលជាង8ម៉ោងអ្នកណាក៏ដោយបានសិក្សាវគ្គនេះឲ្យយល់នឹងច្បាស់លាស់ហើយក៏នឹងអាចបង្កើតលទ្ធផលបានយ៉ាងឆាប់រហ័សសាច់រឿងនៅក្នុងវគ្គនេះនោះបានផ្លាស់ប្ដូរជីវិតអ្នកចំនួនជាច្រើនអ្នករហូតដល់រាប់មិនអស់ហើយវាអាចនាំទៅប្រើប្រាស់ជាមួយគ្រប់គ្រប់ចំនួនបណ្ដាញនិងគ្រប់គ្រប់ក្រុមហ៊ុនរួមទាំងមនុស្សម្នាដែលមានបញ្ហាហើយមិនធ្លាប់មានសមត្ថភាព sponsor អ្នកណាបានឡើយសូម្បីតែម្នាក់ក៏ដោយហើយអ្នកមិនអាចនឹងសិក្សារៀនសូត្រវិជ្ជាដ៏អស្ចារ្យនេះបានពីកន្លែងណាឡើយអ្នកដែលមិនបានដឹងនៅអាត់កំបាំងនេះមិនថាអាត់ឡាញរបស់អ្នកអ្នកដឹកនាំបណ្ដាញរបស់អ្នកមិត្តភ័ក្ដិអ្នកជំនួយរបស់អ្នកក្រុមហ៊ុនរបស់អ្នកអតីតកាលកន្លងមកនោះមានតែដុនឡាញឬសូម្បីតែអាត់ឡាញរបស់ខ្ញុំប៉ុណ្ណោះទើបបានសិក្សាពីខ្ញុំតែវាជាដំណឹងល្អខ្លាំងបំផុតក៏ព្រោះពេលនេះអ្នកអាចសិក្សាចំណេះវិជ្ជាដែលផ្ដល់ធម្មពលខ្លាំងបំផុតនេះបានពីការចុះឈ្មោះចូលសិក្សាវគ្គនេះដែលជាវគ្គវីដេអូអនឡាញដែលអ្នកនឹងបានយូសណាមហើយនឹង password ក្នុងការ login ចូលរៀនវគ្គនេះយ៉ាងងាយស្រួលហើយនឹងសប្បាយរីករាយនៅផ្ទះរបស់ខ្លួនឯងខ្ញុំសូមលើកយកគំរូវគ្គខ្លះពីក្នុងសាច់រឿងជាចំណែកខ្លះនៅក្នុងសាច់រឿងទាំងអស់ដែលអ្នកកំពុងនឹងបានសិក្សាពីខ្ញុំយកមកឲ្យអ្នកបានសិក្សាខ្ញុំបានសង្ខេបរឿងដែលអ្នកនឹងបានសិក្សារៀនសូត្រនៅក្នុងការធ្វើចំនួនទីផ្សារបណ្ដាញដែលខ្ញុំប្រើ MLM Attraction Planning ចេញមកជាវីដេអូ10វគ្គដែលនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកនេះគឺជាចំណែកខ្លះដែលអ្នកនឹងបានជួបប្រទះពីវីដេអូទាំង10មេរៀនសាច់រឿងក្នុងវគ្គទី1ម៉ូដូលទី1អាចកំបាំងដែលអ្នកចំនួនទីផ្សារបណ្ដាញច្រើនជាង 95% មិនដឹងអ្នកគួរចាប់ផ្ដើមពីចំណុចណាទើបកសាងសមិទ្ធផលលើសពីការរំពឹងទុកចំពោះអ្នកបានកូនសោសំខាន់មួយណាដែលនឹងជួយឲ្យអ្នកទទួលភាពជោគជ័យឆាប់រហ័សហើយខ្លាំងជាងអ្នកផ្សេងផ្សេងជាង10ដងគន្លឹះលុយលៀនដែលគ្រាន់តែដឹងនៅគន្លឹះនេះមួយក៏វាគ្រប់គ្រាន់ណាស់ទៅហើយវិធីបង្កើតសមិទ្ធផលច្រើនបែបដល់អ្នកដែលធ្វើឲ្យមនុស្សនៅជំនាញខ្លួនអ្នកបានតែឆ្ងល់ថាអ្នកធ្វើបានដូចម្ដេចម៉ូដូលទី2ធ្វើដូចម្ដេចឲ្យបានលទ្ធផលច្រើនជាងមុនលើស 1,000% ស្ថានីយ៍វិទ្យុសម្រាប់ភាពជោគជ័យ
ដែលធ្វើឲ្យអ្នកលក់របស់បានពិតប្រាកដ 100% គឺជាស្ថានីយ៍អ្វីអ្នកត្រូវចុចប៊ូតុងណាទើបនឹងធ្វើឲ្យមនុស្សម្នាមិនអាចបដិសេធសំណើរបស់អ្នកបានតើអ្វីទៅជាមូលហេតុដែលធ្វើឲ្យមនុស្សម្នាសម្រេចចិត្តចូលរួមធ្វើជំនួញជាមួយនឹងអ្នកតើចំនួនដូចបដិសេធទៅបានលទ្ធផលខ្លាំងតែចំណាយកម្លាំងតិចវិធីសាស្ត្រយកឈ្នះបញ្ហាដែលអ្នកមិនជឿជាក់លើអ្នកចំនួនទីផ្សារបន្តានឬគេហៅថាកលិកលុយលៀនម៉ូដែលទី2គឺអ្នកនឹងបានសិក្សាអំពីអាចកំបាំងដ៏សំខាន់បំផុតក្នុងការលក់ត្រូវអភិវឌ្ឍទស្សនៈមួយណាដើម្បីជាចំណុចចាប់ផ្ដើមឆ្ពោះទៅកាន់ភាពជោគជ័យឲ្យដល់អ្នក Prospect បែបណាគឺជា Prospect ដែលពិតប្រាកដរបស់អ្នកប្រសិទ្ធភាពនោះសំខាន់មែនឬវិធីសាស្ត្រធ្វើចំនួនបែបពីដើមពីដើមដែលត្រូវបានបង្រៀនមកនោះចាំបាច់ត្រូវធ្វើដែរឬទេវិធីសាស្ត្រលក់ទំនិញឲ្យបានលទ្ធផលយ៉ាងពិតប្រាកដធ្វើដូចម្តេចម៉ូដែលទី4អ្នកនឹងបានសិក្សាអំពីយើងគួរលក់អ្វីនៅក្នុងចំនួនទីផ្សារបណ្ដាវិធីសាស្ត្រអ្វីវិធីសាស្ត្រធ្វើឲ្យមនុស្សម្នាចូលមករកអ្នកយើងមុនធ្វើដូចម្តេចធ្វើដូចម្តេចឲ្យមនុស្សម្នាទិញគ្រប់យ៉ាងដែលអ្នកមានលក់រូបមន្តសម្រាប់ភាពជោគជ័យ3កថាខណ្ឌដែលអ្នកចំនួន 99% មិនដឹងនោះគឺជាអ្វីច្បាប់របស់ភាពជោគជ័យធ្វើ100ដងជោគជ័យទាំង100ដងគឺជាអ្វីម៉ូដែលទី5អ្នកនឹងបានសិក្សាថាតើយ៉ាងដូចនេះទៅហៅថាមនុស្សមេដែកមនុស្សមេដែកត្រូវคล้ายជាមនុស្សបែបណាទៅនឹងទទួលភាពជោគជ័យក្នុងចំនួនទីផ្សារបណ្ដាវិធីសាស្ត្របង្កើតផលិតផលយ៉ាងឆាប់រហ័សនោះត្រូវធ្វើដូចម្តេចធ្វើដូចម្តេចឲ្យអ្នកមានធម្មពលដូចមនុស្សមេដែកវិធីសាស្ត្រប្រើធម្មពលរបស់ Superstar បង្កើតកម្លាំងស្រូបទីដល់អ្នកធ្វើដូចម្តេចឲ្យ Prospect ឃើញថាអ្នកមានគុណតម្លៃខ្លាំងបំផុតជាងអ្នកផ្សេងផ្សេងម៉ូដែលទី6អ្នកនឹងបានសិក្សាអំពីចិត្តវិធីបង្កើនប្រសិទ្ធផលលើសពីការរំពឹងទុកធ្វើដូចម្តេចឲ្យអ្នកបង្កើនលទ្ធផលដែលខុសប្លែកពីអ្នកផ្សេងផ្សេងរូបមន្តភាពជោគជ័យរបស់ MLM Attraction គឺជាអ្វី6វគ្គនៃការកសាងចំនួនទីផ្សារបណ្ដាញឲ្យកើនលទ្ធផលនោះតើវាជាអ្វី Prospect ក្រុមគោលដៅពិតប្រាកដរបស់អ្នកគឺជាអ្នកណាឲ្យពិតប្រាកដប្រូ Prospect ក្រុមគោលដៅយ៉ាងដូចនេះមិនឲ្យហូរញើសហូរឈាមម៉ូដែលទី7អ្នកនឹងបានសិក្សាអំពីវិធីសាស្ត្រក្នុងការបង្កើតប្រព័ន្ធពង្រីកចំនួនដោយស្វ័យប្រវត្តិត្រូវប្រើប្រព័ន្ធស្វ័យប្រវត្តិបែបណាទើបបង្កើតលទ្ធផលដ៏អស្ចារ្យធ្វើដូចម្តេចឲ្យលុយហូរចូលហោប៉ៅដោយមិនបាច់លក់ទំនិញបបួលមនុស្សអញ្ជើញមនុស្សបង្កើតប្រព័ន្ធបែបណាទើបពង្រីកចំនួនឲ្យយើងបានបែបស្វ័យប្រវត្តិ5គន្លឹះសំខាន់ក្នុងប្រព័ន្ធរបស់ MLM Attraction Planning ការងារតែ2ប្រភេទដែលអ្នកត្រូវធ្វើក្នុងការបង្កើតលទ្ធផល2ប្រព័ន្ធនេះតើវាជាអ្វីទៅម៉ូដែលទី8អ្នកនឹងបានសិក្សាអំពីវិធីសាស្ត្របង្កើតលទ្ធផលឲ្យបានឆាប់រហ័សរូបមន្តអាចកំបាំងដែលអ្នកជោគជ័យមិនព្រមបើកបង្ហាញ
ធ្វើដោយមដេចខ្លាយជាអ្នកដឹកនាំក្នុងក្រសែភ្នែករបស់ Prospect បានយ៉ាងឆាប់រហ័សគុណលឹះអាចកំបាំងក្នុងការខ្លាយជាអ្នកជំនាញក្នុងពេលរំលងអធិភិនោះតើត្រូវធ្វើដោយមដេចគុណលឹះអាចកំបាំងក្នុងការធ្វើឲ្យ Prospect ប្រងជា Fan ពិតប្រកបរបស់អ្នកនោះតើយើងត្រូវធ្វើដូចម្តេចវិធីសាស្ត្របង្កើតចំនួន399,800បាតដោយការផ្ញើអ៊ីមែលមួយច្បាប់តើធ្វើបានដោយវិធីណាម៉ូដុលទី9អ្នកនឹងបានសិក្សាអំពីប្រព័ន្ធសម្រាប់ជីវជោគជ័យប្រព័ន្ធសម្រាប់ជីវជោគជ័យប្រយោជន៍5ដំណាក់កាលរបស់ប្រព័ន្ធក្នុងការបង្កើតសិក្សាឬគេហៅថា funded proposal វិធីសាស្ត្របង្កើតប្រព័ន្ធសម្រាប់ភាពជោគជ័យរបស់អ្នក step by step ម៉ូដូលទី10អ្នកនឹងបានសិក្សាថាតើបេះដូងនៃភាពជោគជ័យក្នុងជីវិតនោះគឺជាអ្វីអ្វីគឺជាបេះដូងសំខាន់នៃភាពជោគជ័យអាចកំបាំងនៃការកសាងជំនួញដែលមិនមានថ្ងៃដួលរលំទៀតឡើយនោះតើវាជាអ្វីជីវិតរបស់អ្នកដែលប្រើវិធីសាស្ត្ររបស់ MLM Attraction Planning រហូតទទួលជោគជ័យមានចំនួនមហាសាលដែលអ្នកអាចសិក្សារៀនសូត្រហើយយកទៅកែច្នៃប្រើប្រាស់ភ្លាមហើយវគ្គទី2នេះនិយាយអំពី Community អំពីការទំនាក់ទំនងផ្ដល់សិទ្ធិចំពោះអ្នកដែលចូលរួមរបស់គម្រោងរបស់គម្រោង website nitchani.com ប៉ុណ្ណោះទើបនឹងបានចូលរួមជាផ្នែកមួយរបស់សង្គមកម្ពុជាអ្នកជំនួញនេះគម្រោងរបស់ website nitchani.com អ្នកអាចជួបផ្ទាល់និយាយប្រឹក្សាកសាងទំនាក់ទំនងសួរនាំបញ្ហាឆ្លើយបញ្ហាជួយគ្នាទៅវិញទៅមកដោយមិនកំណត់ដូចដែលថាអ្នកមានមនុស្សចាំជួយទំនុកបំរុងគ្នាជានិច្ចជារួមអ្នកនឹងបានសិទ្ធិពិសេសពីខាងគម្រោង www.lietchani.com មុនអ្នកដែលមិនបានជាសមាជិកខាងក្នុងក្រុមគ្រប់រឿងមិនថាជាការចូលរួមក្នុងការធ្វើកម្មវិធីអនឡាញហើយនឹងការធ្វើកម្មវិធីនៅខាងក្រៅកន្លែងការជួបជុំគ្នារវាងសមាជិកនិងអ្នករៀបចំគម្រោងការរបស់ www.lietchani.comដែលមានខ្ញុំជាមួយនឹងមិត្តភ័ក្ដិអ្នកជំនួញដែលជោគជ័យជាច្រើនអ្នកទៀតរបស់យើងអ្នកថែមទាំងនឹងទទួលបានសិទ្ធិក្នុងការបានសិក្សារៀនសូត្រចំណេះដឹងថ្មីៗបានប្រើឧបករណ៍និង software ជួយកសាងជំនួញដែលនឹងបង្កើតលទ្ធផលយ៉ាងច្រើនឲ្យដល់ជីវិតរបស់អ្នកដែល website www.lietchani.com នឹងបង្កើតគម្រោងការថ្មីៗមកជានិច្ចហើយអ្នកនឹងបានដឹងមុនអ្នកដែលមិនបានជាសមាជិកជានិច្ចកាលអ្វីដែលសំខាន់គឺនៅក្នុងតម្លៃដែលពិសេសជាងអ្នកខាងក្រៅយ៉ាងពិតប្រាកដអ្នកថែមទាំងនឹងទទួលបានសិទ្ធិក្នុងការបានសិក្សារៀនសូត្រចំណេះដឹងថ្មីៗមកដល់ចំណុចនេះហើយប្រសិនបើអ្នកជាអ្នកថ្មីនៅក្នុងគម្រោងនេះអ្នកអាចនឹងគិតថាខ្ញុំចាំបាច់ត្រូវរៀនវគ្គនេះដែរឬទេខ្ញុំសូមអនុញ្ញាតធ្វើឲ្យអ្នកជឿជាក់ក្នុងចិត្តថាអ្នកនឹងមិនធ្វើឲ្យខ្លួនឯងនៅជាប់មួយកន្លែងឡើយឬមួយក
ក៏ព្រមធ្វើដំណើរទៅមុខយ៉ាងពេញទំហឹងនៅក្នុងជីវិតតទៅទៀតជាមួយនឹងចម្លើយថាពិតមែនហើយព្រោះសាច់រឿងនៅក្នុងវគ្គទាំងមូលនោះត្រូវបានរៀបចំឡើងឲ្យសិក្សាបានគ្រប់លំដាប់បង្រៀនដោយជំនឿចិត្តខ្មែរមិនមានការនិយាយជន់សូរស័ព្ទឲ្យអ្នកឆ្ងល់ដល់ជាក្បាលវិលមុខព្រោះថានឹងអធិប្បាយសព្ទភាសាអង់គ្លេសគ្រប់តួអក្សរដែលមាននៅក្នុងវគ្គនេះរហូតធ្វើឲ្យសូម្បីតែអ្នកដែលមិនមានមូលដ្ឋានគ្រឹះណាមួយឬអ្នកទីផ្សារដែលពូកែហើយក៏អាចរៀនសូត្រឲ្យយល់បានយ៉ាងងាយដូចគ្នាទាំងអស់ដែលវគ្គនេះប្រើពេលវេលាត្រៀមការងារទាំងអស់15ខែហើយប្រើលុយពេលវេលាកម្លាំងកាយចិត្តទាំងអស់សរុបតម្លៃទាំងអស់ជាង 10,000 ដុល្លារតែម្ដងទម្រាំនឹងបង្កើតគម្រោងឲ្យបានពេញលេញនិងជាប់លាប់ដល់វិសេសវិសាលមួយនេះចេញមកបានសាច់រឿងហើយនឹងគុណតម្លៃរបស់វគ្គនេះអាចបើកឱកាសឲ្យអ្នកទាំងអស់គ្នាបានចុះឈ្មោះក្នុងតម្លៃតែ625ដុល្លារដោយសប្បាយសប្បាយព្រោះតម្លៃដែលអ្នកសិក្សានឹងបានត្រឡប់មកវិញច្រើនជាងនេះរាប់រយរាប់ពាន់ដុល្លារតែក៏ព្រោះថាយើងមានការតាំងចិត្តដែលនឹងផ្តល់ឱកាសដល់អ្នកគ្រប់គ្រប់គ្នាបានសិក្សាចំណេះវិជ្ជាដ៏អស្ចារ្យនេះដើម្បីបង្កើនគុណភាពជីវិតរបស់អ្នកឲ្យខ្ពស់ឡើងទៅជាច្រើនលំដាប់ទៀតយើងទើបសម្រេចចិត្តថានឹងដាក់តម្លៃត្រឹមតែ312ដុល្លារដែលគិតថាវាថោកខ្លាំងមែនទែនទៅហើយបើប្រៀបធៀបនឹងការសិក្សាបរិញ្ញាបត្រដែលដាក់ទុនរៀនរាប់ពាន់រាប់ម៉ឺនដុល្លារតែมันបានធ្វើឲ្យអ្នកមានចំនួនកើនឡើងខ្លាំងខ្លាណាស់ណាឡើយតែជាចុងក្រោយនេះយើងជ្រើសរើសវិធីក្នុងការផ្ដល់ផលប្រយោជន៍ដ៏អស្ចារ្យបំផុតដល់អ្នកទាំងអស់គ្នាជាចំនួនច្រើនបានមានឱកាសផ្លាស់ប្ដូរជីវិតរបស់ពួកគេបាននាំខ្លួនរបស់ពួកគេខ្លួនឯងចូលមកពាក់ព័ន្ធជាមួយនឹងអ្នកដែលមានចំណាប់អារម្មណ៍នៅអ្វីដែលដូចដូចគ្នាហើយរៀនសូត្រពីអ្នកដែលកសាងសមិទ្ធផលដ៏អស្ចារ្យពីមុនមកយើងទេពសម្រាប់ចិត្តប្រគល់រង្វាន់កាដូឆ្នាំថ្មីឲ្យលឿនជាងធម្មតាដោយយើងនឹងបើកឲ្យចុះឈ្មោះក្នុងតម្លៃពិសេសត្រឹមតែ39ដុល្លារសម្រាប់អ្នកដែលចុះឈ្មោះចូលរៀននៅថ្ងៃសុក្រទី15ខែមីនាឆ្នាំ2019ដល់ថ្ងៃសុក្រទី15ខែមេសាឆ្នាំ2019វេលាម៉ោង6ល្ងាចបន្តក្រោយពីនោះតម្លៃនឹងឡើងដល់ 44.9 ដុល្លារភ្លាមហើយនឹងបាត់ឈប់ទទួលចុះឈ្មោះក្នុងថ្ងៃសុក្រទី19ខែមេសា2019វេលាម៉ោង6ល្ងាចហើយនៅមិនទាន់បាននឹងកំណត់នឹងបើកឲ្យចុះឈ្មោះទៀតឡើយតែប្រសិនបើបើកឲ្យចុះឈ្មោះម្ដងទៀតនោះធានាបានថានឹងមិនមែនតម្លៃដែលទាបជាង 44.9 ដុល្លារយ៉ាងពិតប្រាកដឡើយចំណែកវគ្គនឹងបើកដើម្បីឲ្យអ្នកបានចាប់ដើមសិក្សាជាមួយគ្នាទូទាំងប្រទេសក្នុងថ្ងៃសៅរ៍ទី20ខែមេសាវេលាថ្ងៃត្រង់នេះតទៅការចុះឈ្មោះសិក្សាវគ្គនោះអាចធ្វើបានពីរវិធីគឺ1ទូទាត់ប្រាក់តាមរយៈទំព័រចិត្តរបស់ ACLEDA ឬពេលលុយតាមរយៈធនាគារ ACLEDA ហើយ
ប្រសិនបើអ្នកនៅមានហេតុផលហើយគិតថាទុកសិនចុះសូមគិតមើលសិនបន្តិចទៀតក៏មានឱកាសនឹងបានតម្លៃពិសេសនេះទៀតខ្ញុំសូមប្រាប់ថាអ្នកនឹងមិនមានឱកាសនោះទៀតឡើយហើយពេលអនាគតអ្នកនឹងសោកស្ដាយជាខ្លាំងដែលមិនបានចូលរួមគម្រោងការនេះតាំងតែចាប់ដើមព្រោះថាគម្រោងបន្តបន្តពីនេះទៅទៀតនោះសូមនិយាយបានថាវាអស្ចារ្យខ្លាំងណាស់ព្រោះវានឹងធ្វើឲ្យជីវិតរបស់មនុស្សជាច្រើនផ្លាស់ប្ដូរយ៉ាងខ្លាំងហើយជារៀងរហូតតែអ្នកដែលឆ្លងកាត់គម្រោងរបស់ MLM Extension Planning ប៉ុណ្ណោះដែលនឹងទទួលបានសារៈប្រយោជន៍យ៉ាងពេញទំហឹងពីគម្រោងការទី2ដែលយើងហៅថា Project UNM មនុស្សម្នាជាច្រើននឹងអាចរកចំណូលនៅផ្ទះរបស់ខ្លួនឯងបានពិតប្រាកដដែលមិនធ្លាប់មានពីមុនមកឡើយនៅក្នុងប្រទេសកម្ពុជាពេលនេះជាពេលដែលអ្នកត្រូវតែចាប់យកឱកាសតែម្ដងក្នុងជីវិតនេះទុកឲ្យបានដើម្បីនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកជារៀងរហូតហើយចាប់ដើមបង្កើតភាពជោគជ័យដ៏អស្ចារ្យទៅជាមួយនឹងយើងចុចប៊ូតុងចុះឈ្មោះខាងក្រោមនេះភ្លាមហើយអ្នកនឹងមិនមានការប្រថុយប្រថានអ្វីឡើយព្រោះប្រសិនបើអ្នកមិនពេញចិត្តនៅគុណភាពរបស់វគ្គនេះអ្នកអាចផ្ញើអ៊ីមែលមកប្រាប់យើងហើយទទួលប្រាក់របស់អ្នកវិញភ្លាមក្នុងរយៈពេលតែ30ថ្ងៃពីថ្ងៃដែលអ្នកទិញវគ្គនោះមកព្រោះខ្ញុំមានអារម្មណ៍សប្បាយរីករាយពិតៗដែលនឹងបានមានឱកាសចែករំលែកចំណេះដឹងដែលខ្ញុំប្រើផ្លាស់ប្ដូរជីវិតរបស់ខ្ញុំវិញហើយឲ្យអ្នកបានសិក្សារៀនសូត្រហើយយកទៅប្រើប្រាស់ផ្លាស់ប្ដូរជីវិតរបស់អ្នកឲ្យប្រសើរជាងនេះឡើងក្នុងរយៈពេល3ទៅ6ខែនេះខ្ញុំសូមជូនពរឲ្យអ្នកជោគជ័យជាជោគជ័យក្នុងចំនួនក្នុងការធ្វើការនៅពេលដែលអ្នកហើយជួបគ្នានៅពេលដែលអ្នកបានសិក្សាវគ្គ LML Extraction Planning បាទខ្ញុំបាទក៏សូមជូនពរឲ្យ